ញញឹមទៅញញឹមទៅញញឹមទៅសំធន់មួយសំធន់មួយញញឹមតិចតើញញឹមតិចតើអើយពិតជាសំគ្នាណាសំគ្នាមួយណាពិតជាសំគ្នាខ្លាំងណាស់អើញញឹមទៅអើអើស្អាតណាស់ស្អាតថតរូបថតរូបថតរូបទៅថតរូបទៅពិតជាគួរឲ្យស្រឡាញ់មែនអើយពិតជាគួរស្រឡាញ់មែនជួយជួយស្រឡាញ់ណាចាម៉ៃអាជួយនិយាយឲ្យខ្ញុំស្ដាប់បន្តិចមកគឺពួកយើងបានជួបគ្នានៅលើយន្តហោះពេលដែលយើងទៅកូរ៉េជាមួយគ្នាហើយពេលដែលខ្ញុំបានឃើញនាងខ្ញុំក៏ចាប់ផ្ដើមស្រឡាញ់នាងគឺកុកកុកកិច្ចខ្លួនហើយអ្វីដែលសំខាន់បំផុតគឺនាងគឺជាមនុស្សម្នាក់បែបធម្មជាតិខ្លាំងណាស់ហើយក៏មិនសូវបារម្ភពីការស្អាតដែរស្ទាយបែបនេះគឺខ្ញុំចូលចិត្តហើយនាងក៏ធ្វើខ្ញុំយល់ថាខ្លួនគឺជារបស់ខ្លួនឯងដែលខ្ញុំមិនធ្លាប់មានពីមុនមកហើយធ្វើខ្ញុំហ៊ានធ្វើអ្វីចំពោះមុខអ្នកដទៃដែលខ្ញុំមិនធ្លាប់ធ្វើអមអមចាំថ្ងៃដែលយើងនិយាយគ្នាជាមួយគ្នានោះបានទេព្រោះខ្ញុំមិនដែលអង្គុយនិយាយជាមួយនរណានោះទេពេលនេះដែលធ្វើឲ្យខ្ញុំដឹងថាមនុស្សម្នាក់នេះហើយដែលខ្ញុំចង់រស់នៅជាមួយអស់មួយជីវិតអច្ចាអច្ចាចាមែនអេអអបើចឹងខ្ញុំសុំថាណាដឹងដែរទេអូអូអូនេះថាផ្ពាល់ទៀតចាណាអើបើចឹងអ៊ំអែមថាផ្ពាល់គេវិញទៅថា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 ទៅពួកគេថាគ្នាពួកគេថាគ្នាអចាណាអចាណាសម័យខ្ញុំមិនហ៊ានថាបលោកម៉ៃកុំសង្ខោអចាណាតើពេលណាទៅលោករៀបការទៅអនេះគឺជារឿងក្រុមគ្រួសារទុកឲ្យចាស់ទុំជាអ្នកសម្រេចចុះម៉ាយ៉ាហើយចុះរឿងបន្តទៀតនោះគឺថាពួកខ្ញុំនាងភីមមានភីមមកនេះមិនតិចមកមើលវៃអើយអូយម៉ាយក៏ចិត្តរៀបការហើយឃើញទេកូនលោកកថាតក្រេបទឹកខ្មុំនៅឯណាដែរទេគឺទៅតាមនោះចុះគឺដូចជាអ្នកស្រឡាញ់គ្នាតាមបែបធម្មតាអីណាអូអូយអអើយអើយបែរចឹងលោកបង្កប់ប្រមាណទៅអឺប្រមាណក៏មិនគ្រប់គ្រាន់ដែរអូតាមមកយើងយ៉ាងម៉េចដែរមិនអីទេស្អាតហើយអានេះមានដឹងព័ត៌មានរបស់ម៉ៃទេដឹងតាគួរឲ្យស្រឡាញ់ខ្លាំងណាស់គឺនាងម្នាក់នោះណាដូចជាសត្វតូចខ្លាំងណាស់ហើយកំពុងតែបានមួយចង្អាមចង់បានមហាទៀតអើយដើរជាមួយគ្នាជ្រុលពេកហើយឯងឯងសាក់កឹតមើលទៅដូចជាពងមាន់ដែលទៅតែនៅមានផ្ទៃពោះហ៎គាត់ស្លាប់ហើយបែបនេះគេហៅថាចាប់មនុស្សប្រុសប្រកបណាប៉ុន្តែខ្ញុំមានកម្ពស់1ម៉ែត្រ70នេះជំរាបសួរចាអ្នកនាងអ៊ំអែមរបស់កូនកំមុំបានរៀបចំរួចហើយចាសូមអញ្ជើញ
សុំជើញអម៉ៃនេះសម្រាប់ថាខ្ញុំជាមិត្តភក្តិធម្មតាដូចពីមុនណាហើយពេលនេះអំអំជាមិនហើយគឺអូខេសួរថ្មីទៅគ្មានអីទេប៉ុន្តែនាងគួរឲ្យស្រឡាញ់ហើយជាមនុស្សល្អមានក្តីស្មៃមានការតាំងចិត្តឯស្រឡាញ់គេប៉ុន្តែសំទោសណាឯងតាមលែងតណាអូលោណាបើចឹងមើលថានេះបានល្អទៅរបស់ល្អម្យ៉ាងដែលបាត់បង់ទៅដែលមិនគួរឲ្យបាត់បង់បើមានពេលវេលាមើលថែបានល្អទៅឯឈប់ថាខ្ញុំមួយថ្ងៃបានទេហើយសំឡាញ់តាមស្រួលទៅមិនអីទេណាមកម៉ៃខាងអូយសំជើញចាជម្រាបសួរអ៊ំស្រីគួរតែហៅថាម៉ាក់ណាកូនអាអស់ចាអ្នកម៉ាក់អើឲ្យខ្ញុំសុំទោសផងដែលមិនបានទៅរកលោកប៉ាអ្នកម៉ាក់ដល់ផ្ទះព្រោះថារឿងទាំងអស់នេះវាឆាប់រហ័សខ្លាំងពេកទៅមិនអាចទៅបានម៉ៃក៏បែបនឹងដែរមិនដែលឃើញភាពសំខាន់របស់អ្នកផ្ទះទេអុយអត់ទេម៉ៃគេនឹកដល់អ្នកផ្ទះខ្លាំងណាស់ហើយគេបានបិទរូបអ្នកផ្ទះពេញផ្ទះតែម្ដងអឺពិតមែនឯកូនចាពិតមែនហើយហើយម៉ៃនេះគេក៏បានបាក់ឲ្យខ្ញុំមើលញឹកញាប់ទៀតតែខ្ញុំបានស្គាល់មុខអ៊ំស្រីនិងអ៊ំប្រុសអាគឺអ្នកម៉ាក់ចាការពិតទៅដែលម៉ាក់មកថ្ងៃនេះគឺលោកយាយចង់ជួបនឹងកូនកូនទៅជួបលោកយាយបន្តិចទេតែជួបបន្តិចទៅណាអេគេអាខ្ញុំមិនទាន់ឆ្លើយបានទេតើតែម៉ៃគេត្រឡប់មកវិញសិនតែចាំបាច់ទេកូនព្រោះថាទៅតែមួយផ្លេតហើយពេលដែលត្រឡប់មកវិញចាំម៉ាក់ឲ្យឡានគេនាំមកដល់ផ្ទះណាអេចាThank you.
តោះកូនជួបផ្ទះទេនេះមើលឲ្យច្បាស់ទៅធ្វើតិចតិចត្រង់នេះណាតិចតិចហើយត្រង់នេះប្រយ័ត្នកំបិតវាមុតដៃឯងទៅព្រោះថាត្រង់នេះណាវាស្ដើងណាស់ត្រង់នេះដែរអ្នកម៉ាក់អាអំអែមគេមកដល់ហើយអេជំរាបសួរអឺចូលមកអង្គុយត្រង់នេះមកមកអង្គុយជិតយាយមកបត់ជាភ្នាក់ផ្អើខ្លាំងណាស់អូយចេះចូលមកដល់តកើតមកអង្គុយខាងលើមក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 អេណាអូយយីមើលបន្តិចមើលអូយចំមោះវែងបែបនេះប្រកាសជាចូលចិត្តវាយគ្នាខ្លាំងណាស់មែនទេអូឲ្យភ្នែកគួរឲ្យស្រឡាញ់កែវភ្នែកវិញដូចជាសត្វឆ្មាអឺអេណាញញឹមចាញ់ថ្មិញអឺអឺអង្គុយចុះទៅអឺចំណែកចៅវិញជាកូនចៅរបស់អ្នកណាដែរទៅខ្ញុំឈ្មោះអំរ៉ាឌីមាននាមតកូលទេនាមតកសកុនឈ្មោះហៅលេងគឺអំអែមតែយ៉ាងម៉េចដែរលោកយាយអឺយ៉ាងម៉េចទៀតខ្ញុំមានកម្ពស់1ម៉ាត់70ហើយមានទម្ងន់40គីឡូខ្ញុំមិនសូវធាត់នោះទេព្រោះថាខ្ញុំមិនចូលចិត្តញ៉ាំទឹកដោះគោច្រើនណាលោកប៉ាបាននិយាយថាខ្ញុំនេះតិចខ្លាំងណាស់អូយដែលខ្ញុំញ៉ាំម្ដងម្ដងលោកប៉ាជូនខ្ញុំដើរលេងហើយដល់ពេលខ្ញុំធំបន្តិចមកមានគេយកទឹកដោះគោមកឲ្យខ្ញុំញ៉ាំអឺរឿងមានតែប៉ុណ្ណឹងទេអីយាយចង់សួរថាតើចៅធ្វើការអីអើគឺខ្ញុំជាអ្នកសរសេរសៀវភៅគឺសរសេរជាសាច់រឿងនេះនាងជាអ្នកនិពន្ធសិភៅប្រឡោមលោកអីតែបានយ៉ាងម៉េចដែរតែលោកយាយសុំពេលបន្តិចណាលោកយាយអាឡូអឺតែនាងនៅណានៅផ្ទះរបស់លោកហ្នឹងហើយហាផ្ទះរបស់លោកផ្ទះរបស់លោកនាងចាំខ្ញុំទីនោះហ្នឹងណាចាំខ្ញុំទៅទទួលអូខេអូខេអឺពេលនេះម៉ាយគេកំពុងតែមកហើយលោកយាយខ្ញុំមិនចេះធ្វើទេលោកយាយអឺឯងនេះមិនធ្វើអ្វីអ្វីដែលជាជាតិខ្លួនឯងខ្លះទេអីគឺប្រតែញ៉ាំទៅវាចូលពោះដូចតែគ្នាហ្នឹងអើយតមាត់ទៀតអេមិនគួរសោះហើយជំរាបសួរបាទលោកយាយខ្ញុំនៅខ្លាំងណាស់នេះយាយអឺខ្ញុំឆ្លាញ់លោកយាយណាស់มันបាច់មកធ្វើជាស្រឡាញ់ជាអីទេប្រកាសរៀបការក្តែងក្តែងតាមទូរទស្សន៍มันមកប្រាប់យាយសុំបីតែបន្តិចមិនអោយយាយដឹងសោះខ្ញុំសុំទោសផងលោកយាយអូយគឺព្រោះតែខ្ញុំជាប់ប្រវត្តិនឹងការងារទើបគ្មានពេលវេលាមកប្រាប់លោកយាយការពិតទៅណាគឺចៅចង់នាំអំអែមណាឲ្យលោកយាយបានស្គាល់យូរហើយប៉ុន្តែខ្ញុំមិនទំនេរពិតមែនណាឲ្យខ្ញុំសុំទោសណាលោកយាយណាតើលោកយាយស្រឡាញ់អំអែមទេចំមោះរបស់គេបែបនេះហើយមើលមុខរបស់គេចុះណែយាយប្រាប់ឲ្យដឹងទៅចុះណាកុំឲ្យគេនេះមកតោមាត់ជាមួយយាយទៀតយាយចូលចិត្តទេមែនហើយលោកជីនៅផ្ទះវិញគឺគេតោមាត់ខ្ញុំរហូតអឺអាយហើយនេះហើយចោះរឿងរៀបការវិញតើចៅ
รียบการเอาเปลนาให้กลายนาตื้อชมในมตอนดังตีเรียบการเอาแต่ยืนออตีจำเยี่ยจีเนี่ยเรียบจำเอาอีกำไอ้ล้อจริงหรือจีโปรเจกต์มันจองไอ้หน้าปีบ้าจัดตีไม่หัดไอ้ก้อนยีแบบนี้ก้นชมสมโตมะอากันใจเตยลูกยี่ชมจองอ้อยอมแอมเนี่ยตลับตะเวงพิพุธากูยังมีการสัมผัสอันต่อเตียนนะลูกยี่เปิดหนึ่งไงฮะคือลูกยี่ชมสลายลูกยี่นะคือนั่นมันตอนปัญญามาหาไฟได้ลูกยี่พองนะได้ลูกยี่ทุ่งไงนะดังเต้ชมคันมาโรคลูกยี่อยู่ไฮขมิ้นไอ้ยำเต้ไอ้เต้ขวาเต้บ้านชมตะวันยามะชมเรียบดีโกนปลอป้าบอกโกนคลังโกนคลังนะรอนะดำไปเอาก่อนอาหารเมียร้อมคลาไม่ก็จะบ่ายตาเมนตีโกนมีดังคลาตีถ้าโกนกับปงแต่เฟอไว้ชมทอมให้นะมะบ้านไหนลูกยี่นะชมเตยนะชมเตยสนายเมาบ้านแต่ปนังเตยจำใจมอมดองตีจำใจมอมดองตีโอเคจ่ายเตยสนายนะเอาแม่จ่ายกระเอาล่างกระเอาล่างเอาลื้อล่างกระเอาล่างจับล่างจับล่างตึ๊ดแม่จะเรียบเลี้ยหลักยี่จะเรียบเลี้ยตึ๊ดตึ๊ดตึ๊ดเลี้ยจะเรียบเลี้ยยิ่งชมเมธาเอนิ่งตีอตีปัตตายมาตะกอดโดยเจียมสาวเป็นจักรชมตีมีกาไอสู่มักชมเตอร์กอดดังรินยิ่งชมชนะนะกอดดังทายิ่งชมตรีกาไอป้าดับบาลงตำนองจะจัดละอ่อนนะชมจะจัดก่อนจังไงจังไงตาจังปิดแมนตีป้าดับบอลลงนะมุกกวาดมือตื้อจัดละออยู่ให้ทั้งไงเรียบกาขยมโยธาเรียบกาไหนเตะดับบอลลงกันละออได้ดับไปกับออยกวาดปิดบ้านฉันคือเรียบกาก็เหาะเกตีนี่เรื่องตีมวยนะเป็ดเด็กชมเพื่อแบบนี้นะคือมีในถ่ายเนียงชมหนี้ยี่หายเรื่องตีปีนะชมขมีทั้งไงเมื่อไงเติร์ทเวอร์ปิธีริบกาไอในพิธีรับประกอบเตะหายตีไปนะเนียงมันอาจดังจะได้คาถาปากชมจะมันรบแบบนะเฮ้ยหายได้ก็จับไม่ใส่โลล้านยี่โลล้อมันเตะให้มันยังเตียนนะลูกก็มันเตะในยี่ปีป้ารับบอลลูกแบบนี้ได้ช่วงนี้เปียปอนไอได้เตะฮะชมนั่งไงแต่เปียปอนจะมวยเรือบอลลูกนู้นแต่ลูกเตะแต่เปียปอนจะมวยเรือบอลชมลูกเถอะไอ้นั่งฉาบเจ้าเพลียมเต้ลูกมันไอ้เถอะแบบนี้จิ้มพวกขยำมันเต้นี่ลูกฉาบใจมั้งอัตเต้ฉาบใจเพลียมอ๋ออัตเต้เอ้ยเล็กขยำเต้เล็กขยำเต้นี่นี่ใครนี่มันจ้องแปะปอนฉบวกขยำเต้บ้านจังอีนังดาตลอดตบเตะพินเตอร์มันจะมาจีรันจะมุกชมติดลงไอ้ทั่วใบนี่บ้านตีคือเปียกกันนาเพลนะนี่ลูกไม้
ไอ้นั่งแต่ไอ้ไม่เรื่องไอ้เต้แต่เกมเมนทัวไอ้ไอ้เต้หรือก็หัดไอ้ไอ้เรียบการเลื่อนมาแล้วไอ้จับหลงหลบไอ้ตาแมนเต้ฮะโอ้ยอักยำสมโตนนะแต่ไอ้มาเต้นะแต่ไอ้มาหัดไอ้ไอ้ทัวดักยำแบบนี้หัดไอ้ไอ้หลบเต้หัดไอ้ไอ้บักปลักยำโอ้ยอักยำสมโตนนะนี่นี่เองเต็งร้านทำไมแมนเต้มวยนี่มาแมนเต้มาแมนเต้ร้านนี้คือบองใช้มัดแผลมาเต้กุมจุ่มไอ้นะกุมจุ่มเอาแมนต่อยังเต็มเต็มไปเต้บองมาตัวตัวไอ้ต่อปุ๋ยยังเต้เต้อมแอมไอ้บองสมตัวก็บองจำไปเป็นแม่นะหัดไอ้กับพวกไอ้ทั้งหมดแบบนี้หนักยมฮะหัดไอ้เต้หัดไอ้เต้หัดไอ้แอมเปล่ากี่ยับยมกี่ยับโดยเครียดได้กาปิดตือพวกยิงบานจองกาประเกชรันนะให้มันติดเตี๋ยเตือนนะปลัวทาปุ๋ยเกล็ดบานกลมเรียมทานนั่งสำหรับปุ๋ยยืงขยมคลายนะให้เนี่ยไอ้กระปงแต่เมียนขโมยให้แน่เปิดแม่เน่เฮ้ยเอ้ยขยมสบายใจจมวยไอ้พังนะอมไอ้กุมเตยนะจ้าขยมเตียนนะอัตเตอัตเตี
ំសួរអញតាមត្រង់ណាឯងទៅធ្វើបែបណាទើបបានតែរៀបការជាមួយ Superstar នោះគឺព្រោះតែឯងនឹងហើយទើបបានជាខ្ញុំខ្លាចជាបែបនេះអេអមេបើសិនជាខ្ញុំប្រាប់រឿងអីដល់ឯងឯងនៅស្ងៀមទៅកុំប្រាប់អ្នកណាគឺខ្ញុំបានធ្វើកិច្ចសន្យាខ្លាំងៗជាមួយគេ2ឆ្នាំគឺព្រោះតែគេសន្យាថាឲ្យផ្ទះមកវិញអ្ហានេះសន្យាហែងតាថាកំប្រាប់អ្នកណាឲ្យសោះស្រាប់បានទេហ៎ប្រាប់ហើយណាអឺអឺឲ្យចុះរឿងរ៉ាវស្អីតែមានតែប៉ុណ្្នឹងទេហើយចុះឯងមានស្រឡាញ់គេដែរទេអត់ទេស្រឡាញ់ឈួតស្អីតែថ្ងៃនេះគេបានដាក់ខ្ញុំចោលពាក់កណ្ដាលផ្លូវខ្ញុំត្រូវដើរត្រឡប់មកផ្ទះវិញហ៎អូយខ្ញុំនៅទីនេះជាមួយឯងខ្ញុំមិនទៅណាទៀតទេមិនបានទេហេតុអីក៏ខ្ញុំត្រូវទ្រាំជាមួយគេទៅអឺណែណែឯងមិនបាច់ទ្រាំទេណាឯងអាចមកនៅទីនេះជាមួយខ្ញុំបានគ្រប់ពេលវេលាផ្ទះនេះខ្ញុំបានទិញវាមកហើយវាក៏ដូចជាផ្ទះរបស់ឯងដែរព្រោះថាខ្ញុំនេះធ្វើខុសចំពោះឯងច្រើនណាស់ដើម្បីប៉ះបើបានណាខ្ញុំនឹងព្យាយាមប៉ុន្តែឯងត្រូវតែគិតមើលឲ្យបានល្អសិនទៅទ្រាំត្រឹមតែ2ឆ្នាំឯងក៏បានផ្ទះត្រឡប់មកវិញហើយលើការសរសេររបស់ឯងតើអាចគ្រប់គ្រាន់នឹងការទិញផ្ទះត្រឡប់មកវិញទេអឺអត់ទេខ្ញុំមិនព្រមទទួលមនុស្សរោគចិត្តនោះទេអឺអឺស្រេចតែឯងទៅចុះណាខ្ញុំទៅងូតទឹកហើយណានេះខ្ញុំមិនបានលើកទូរស័ព្ទទេផ្ញើសំឡេងទុកទៅចាំខ្ញុំខលត្រឡប់ទៅវិញពេលនេះខ្ញុំនៅក្នុងឡានខ្ញុំនិយាយជ្រុលពេកហើយប៉ុន្តែនាងក៏ធ្វើខ្ញុំខឹងដូចគ្នាដែរតែត្រឡប់មកវិញផងណាសម្រាប់ចិត្តយ៉ាងម៉េចហើយអែមបើឯងចង់នៅទីនេះឯងឆាប់ទៅយកខោអាវរបស់ឯងមកចាប់ខ្ញុំឲ្យប៉ាវគេរៀបចំកន្លែងឲ្យណែតើធ្វើយ៉ាងម៉េចល្អទៅតើគេឲ្យផ្ទះមកឯងវិញពិតមែននេះវាអាចនឹងចឹងហើយតើឯងទ្រាំបានទេអូយមិនដឹងទេអាឡូកូនអែមចាគឺម៉ាក់ណាម៉ាក់របស់ម៉ាយម៉ាក់ជម្រាបសួរអ្ហ៎ម
mẹ chẳng chụp cho mùi con, ta giang mạch đấy. À, cứ, mình ai tên nè mẹ. Mẹ, nè mẹ bán lấy tôi sắp con bình nam á. Cái bị thằng ai nông mà, lục dễ chọn đằng ở rừng cục giang, để bẹp bọn cho mùi nâng con nè. Vì mạng chụp bà đồng bồn mạng co mình bạn đằng đá thả quạt cư chìa vông tờ cô nẹ miền sạch đọc sạch đông vì buồn màu trâm tệ bàn chụp chìa mùi nâng lục dì thằng ngày đồng bồn mạng bàn chụp lăng chiên côn tờ tiên chẳng nè vì tệ mạng này trọng hình bàn bần tay bà đọc bà côn nơi kháng mạng ra hôn mà nụp tệ nín của chồng sạch lặng ná, khá mẹ nà miền mọt đôi chất xung bay tay mà nè. Rùm tặng mai đây. Mai hai nâng bà rạc bọc kế, chụp nè dì chô khá nè tăng phì mai. Côn đăng mẹn tế, thả mai kê miền bà ôn sạch mà nè. Cháy. Mai khô chân. Hai bà rạc bọc kế gà khô chân. Tại khá miên nẹ nà xâm đánh chanh màu tì. Mai kì đã tù bà rạc bò kê thả bà rạc bò kê thua ở bộ ôn kê xa lăm. Bà bàn bạp thả bà mần chô ruộng bị thi mong côn ca rạc bò côn mai tì. Mần mến gọt thả xa ọc bơm côn nô tì. Bần tái bà bàn kê thả bà sân chìa bà mần tớ. Mai kì bà hai chìa xa bà chật chân chiêng. Ất tì, mai kì mình sẽ bà chết tì, bà xin chì lục bà mình tên nô. Bà xin chì ai tờ ruỳnh, mạng chọn ở côn tên chơi lục bà rồi bà côn ập tòa. Bà xin chì côn tờ xông vò bà đã khuôn ánh, mạng sẽ bà chết ná. Mạng mình chọn ở nệ tầng bì nẻng, mong quay khô chết nào bê kòi, bê riệp ca nô tì. Ca riệp ca môi tầng mũi, mình bàn mà chụp chùm khní. À, cháy. Ôm anh ở nhát phá lục đặc tê. À. Anh chìm riêp xưa. Ôm em mà. Anh chưa anh cười, Ta càng nghe cho anh tí. Ồ, cứ Thôi mặt đà. Hãy cho anh đi đường điệp cá thật đó là hời nhá. Cứ rồi bồn tình tuổi đây. Cả đại khi ông mà thằng anh đi. Nhóm chăng xong ai lục ba ta chui thôi chị cha tôm ai nhóm bàn tay tạo bàn tí pro thà con không yên ở bụng mặt đai hai sạch nhịn có không yên tiệt phong